ដីប្រហែលជា48000ម៉ែត្រការ៉េថៃបានយកទៅនៅក្នុងភូមិច័ន្ទវាបានតែឈូសដីបានតែចាក់ដីរាវរងមីនអស់ហើយហើយវាប្រកាសនៅថ្ងៃទី19និងថ្ងៃទី20នេះថានឹងអភិជាពលរដ្ឋឲ្យវានឹងចំនួន2នាក់ហើយខ្មែរយើងក៏បាននិយាយថាឲ្យថៃហ្នឹងចូលខ្លួនមកដោះស្រាយដែរប៉ុន្តែមីថៃហ្នឹងគឺវាមិនព្រមដោះស្រាយជាដាច់ខាតថាដីហ្នឹងគឺជាដីរបស់វាទាំងតែដីហ្នឹងគឺជាដីរបស់ពលរដ្ឋខ្មែរដែលគាត់ធ្វើអាស្រ័យទៅលើការដាំដំណាំចំការដូងជាមួយចំការស្វាយរាប់ឆ្នាំហើយហ្នឹងហើយវាយកដីរាប់រយឡានយកមកចាក់នៅកន្លែងចំការស្វាយនិងចំការដូងហ្នឹងយ៉ាងពេល4 5ថ្ងៃហើយតើវាបានកាត់ខ្មែរទេទៅថ្ងៃទី20នេះទៅខ្មែរយើងដឹងហើយដឹងហើយឲ្យវាមកចរចាវាមិនព្រមចរចាមិននិយាយថាថាដីហ្នឹងជាដីរបស់វាទៀតដីហ្នឹងមិនមែនតែឆ្នាំ48000ម៉ែត្រការ៉េជាងហើយវាយកឡានហើយវាយកដីមកចាក់រាប់រយឡាននេះ អត់ដីអត់ដីអត់ជាតិយើងមកណានៅលើមេឃហើយយើងមានយើងមានវិឡាដំដំមានគាត់គាត់ចាំអត់មានសិទ្ធិភាពគ្មានអឺទឹកដៃនៅវិឡានៅណាគាត់នៅលើធ្វើនេះ ទៅអរគុណអរគុណ ទេបើគេមកយើងយើងអត់ តែតែអត់តែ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  ចាប់ខ្លួនចឹងទៅ យ៉ាយាយ តែបងខ្ញុំអត់ចាខ្ញុំមកតាំងពីបានតែទេតាំងទៅ50រៀលអូទិញដីបាន8ឡអត់មានបងប្អូនណាចាយទេ។